ទឹកខ្លាទៅកញ្ចក់លុបមុខជាដល់ពេលព្រឹកលុបមុខម្ដងទឹកម្អូយណាលុបជ្រះមុខយើងវាយ៉ាប់ពេកមុខត្រក់ពេកណាតែលុបម្ដងទឹកម្អូយហ្នឹងបានលុបជ្រះល្អស្រស់ស្រាយផ្លេចអយរស្វាយទៅបងជ្រុកហ៎មិនជ្រុកបាយបាយណាំទៅបងបាយរើហើយអូគេទុកចោលអីទេរបស់គេទុកចោលនេះច្រើនណាជួយសម្អាតបរិស្ថានបងបានបរិស្ថានផងគេប្រមូលផលស្វាយគេរើសតែដែលត្រូវຂະຫນាតស្តង់ដាទៅសល់តែអត់ស្តង់ដារុយរោមចោះសัตว์ចោះអីកប៉ិតកពៀតវាចវោចហ្នឹងគេចោលអញ្ចឹងវាស្តង់ដាជ្រូកវិញឥឡូវមានតែអ្នកចិញ្ចឹមជ្រូកឯងបានយល់អារម្មណ៍ថាស្វាយគេចាក់ចោលហ្នឹងវាស្ដាយហ្នឹងមែនទេបើមានដៃគូដៃកង់ឯងពលគ្នាមករើសពេញហ្នឹងណាច្រើនណាច្រើនហើយនេះអ្នកណា stress អីមកជួយរើសផ្លែស្វាយឲ្យជ្រូកស៊ីបានហើយស្វាយច្រើនគេចោលប្រហែលជា3 4 5តោនដែរហើយជាប៉ុណ្ណឹងច្រើនណានេះយកចៃមកលើកបានប្រហែលជា200គីឡូណាជីកាត់ឃើញស្ដាយពេកចុះរើសទៅហើយសំខាន់ជាងគេយើងបានជួយសម្អាតបរិស្ថានមិនបានរើសទាំងអស់ចង់រើសទាំងអស់តែអត់ពេលយើងមើលដាំបានហើយវាទៅយកធ្វើឲ្យស្អុយបរិស្ថានវិញច្រើនមែនទែនតែក៏អរគុណម្ចាស់ចការដែរគាត់មិនចង់ចោលទេបាទគាត់ណាស្វាយវាអត់រូបរាងស្អាតវាខុសអាស្ពេចដែលគេចង់បានអញ្ចឹងគាត់ពលរបស់ទាំងអស់ហ្នឹងគាត់ចាយកម្លាំងពលកម្មបេះចាយកម្លាំងពលកម្មបាញ់ថ្នាំថែបំពន់គ្រប់យ៉ាងទាំងអស់សាច់ចាយបើសិនជាយកបានហើយគាត់យកទៀតតែខ្ញុំក៏អរគុណដែរគាត់ចោលអញ្ចឹងខ្ញុំអត់បាច់ហត់ទិញដែរខ្ញុំអាចរើសយកមកទៅឲ្យសត្វស៊ីហ្នឹងហើយសត្វខ្លះក៏វាស៊ីបានខ្លះក៏វាស៊ីមិនបានប៉ុន្តែវាស៊ីបានភាគច្រើនអញ្ចឹងទៅយើងហ្នឹងហើយជួយគ្នាមានអញ្ចឹងទេមានតែកសិករដែលយល់អារម្មណ៍ហ្នឹងអូខេស្ដាយមែនទែនច្រើនមើលច្រើនស្វាយច្រើនអាណិតកសិករណាគាត់ដាំបានហើយផលជាច្រើនមកគាត់ត្រូវបានចោលវិញដោយសារតែវាមិនអាចរក្សាទុកបានយូរឬក៏វាខូចវាអីខ្ញុំអត់ជំនាញខាងហ្នឹងទេគ្រាន់តែឃើញជារៀងរាល់ឆ្នាំគឺមានចោលច្រើន